ចាសជំរាបសួរបងប្អូនបងប្អូនទាំងអស់គ្នានេះគឺជាវីដេអូទី4សម្រាប់ខែ10របស់យើងដែលហៅថាខែតុលាឬមួយក៏ហៅថាតាមក្បួនហុងស៊ុយបែបវិទ្យាសាស្ត្រគឺគេហៅថាខែចចាសចំពោះវីដេអូទាំង3ដែលខ្ញុំបានចែករំលែកទៅដល់បងប្អូនបងប្អូននឹងចាសវីដេអូទី1គឺឆ្នាំឆុងនិងធាតុឆុងក៏វាសំខាន់សម្រាប់បងប្អូនបងប្អូនទាំងអស់គ្នាបានដឹងទុកជាមុនដើម្បីការពារបញ្ហាផ្សេងផ្សេងដែលកើតមានឡើងដោយជាយថាហេតុណាចាសអញ្ចឹងកាលណាយើងដឹងមុនគឺយើងអាចគេចផុតពីបញ្ហាឬមួយក៏រោគគីផ្សេងផ្សេងជំងឺផ្សេងផ្សេងឬមួយក៏បញ្ហាផ្សេងផ្សេងបន្ទាប់មកវីដេអូទី2គឺខ្ញុំបានបកស្រាយអំពីទូខ្លួនទាំង10ចាសវីដេអូទី3គឺ Flying Star របស់យើងតាមលេខចាសខួចជីវិតឬមួយក៏ទឹកផ្ទះរបស់បងប្អូននីមួយៗទាំងសមាជិកក្នុងគ្រួសារទាំងជំងឺដែលអាចកើតមានឡើងចាសក៏យើងអាចដឹងអំពីបញ្ហាផ្សេងផ្សេងចំពោះវីដេអូទាំង4នេះគឺមានសារៈសំខាន់សម្រាប់ពុកម៉ែបងប្អូនជាប្រចាំខែតែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលជឿជាក់ទៅលើហុងស៊ុយបែបវិទ្យាសាស្ត្រដែលយើងវិភាគទៅចាត្រឹមត្រូវតាមក្បួនខ្នាតបែបហុងស៊ុយបែបវិទ្យាសាស្ត្រមិនមែនជាអប័យជំនឿអញ្ចឹងបងប្អូនអាចពិសោធន៍បានរាល់ការនិយាយរបស់ខ្ញុំទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាមិនថាតាមការអានរិស័យតារាងប៉ាជឺឬមួយក៏ចារើសពេលវេលាក្នុងការធ្វើអីផ្សេងផ្សេងទេអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាអាចសាកល្បងបានចាឧទាហរណ៍ថាមើលរិស័យថាខែនេះមានបញ្ហាឆ្នាំនេះមានបញ្ហាហើយតាមវីដេអូនីមួយៗរបស់ខ្ញុំទាំង4ជាប្រចាំខែតែម្ដងតើមានបញ្ហាអីកើតឡើងចាស់សមាជិកក្នុងគ្រួសារមិនថាកូនប្រពន្ធប្ដីប្អូនទីប្រមាណកូនទីប្រមាណផ្ទះយើងនៅក្នុងទិសណាទិសណាឬមួយក៏យើងអាចជឿវាងអំពីបញ្ហាផ្សេងផ្សេងនៅក្នុងទិសផ្ទះឬមួយក៏បង្អួចឬមួយក៏កន្លែងការងារបងប្អូនចាស់ការរយាឡៃឬមួយក៏ខុនដូកន្លែងលក់ដូរអីផ្សេងផ្សេងអញ្ចឹងបងប្អូនទាំងអស់គ្នាអាចគេចវេះអំពីបញ្ហាទាំងអស់នោះចាបានដោយងាយបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាជឿជាក់លើហុងស៊ុយបែបវិទ្យាសាស្ត្រតែបើបងប្អូនពុកម៉ែអត់ជឿក៏មិនជឿអ្វីដែរចាអញ្ចឹងក៏សូមឆ្លៀតឱកាសថ្លែងអំណរគុណទៅដល់ពុកម៉ែបងប្អូនដែលបានមើលរិស័យជាមួយខ្ញុំហើយបងប្អូនផ្សេងៗទៀតបានរើសពេលវេលាជាមួយខ្ញុំហើយគាត់បានផ្ញើអធិការមកលើសលើសចាចំពោះបងប្អូនផ្សេងៗទៀតគាត់ផ្ញើអធិការមកលើសលើសច្រើនច្រើនដើម្បីឲ្យខ្ញុំបំពេញការសិក្សាបន្ថែមទៀតឬមួយក៏ចូលជាបច្ច័យក្នុងការសាងជាកសបផ្សេងៗហើយខ្ញុំក៏សូមអតិកសលផលបុណ្យនៅក្នុងចំនួនរយៈពេលរដូវបុណ្យភ្ជុំនេះ15ថ្ងៃអញ្ចឹងក៏ខ្ញុំបានចាធ្វើបាយសឡទៅវត្តនឹងគឺបានច្រើនដងដែរចាបន្តមកទៀតក៏បានរាប់បាទព្រះសង្ឃចំនួនជាបច្ច័យហ្នឹងក៏ច្រើនអង្គដែរចាដោយមិនបានប្រាប់ថាប្រមាណអង្គទេតែបានច្រើនអង្គចាបាននិយាយទៅបាននិយាយជាតិឲ្យខ្លីទៅគឺ30អង្គគត់ចឹងណាតែបើបូកថែមផ្សេងផ្សេងទៀតគឺច្រើនចាហើយបន្តមកទៀតគឺខ្ញុំបានចាបានចែករំលែកដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជាធម្មទានហើយក៏ជាបច្ច័យមួយចំនួនទៀតដែលពុកម៉ែបងប្អូនទាំងអស់គ្នាបានចូលបច្ច័យជាមួយខ្ញុំហ្នឹងតាមសទ្ធាឬមួយក៏មិនសទ្ធាមានន័យថាការកំណត់ទៅតាមការអន្តរាងឬមួយក៏រើសពេលវេលាផ្សេងផ្សេងដែលបងប្អូនជួនជាបច្ច័យមកហ្នឹងគឺនិយាយរួមទៅខ្ញុំអាចនិយាយបានថាខ្ញុំកំណត់តាអន្តរាងបច្ចុប្បន្នទេអ្វីផ្សេងផ្សេងទៅលើពុកម៉ែបងប្អូនដែលមានសទ្ធាជ្រះថ្លាដែលថាគាត់មានសទ្ធាចូលជាមួយខ្ញុំអញ្ចឹងណាអញ្ចឹងមួយចំណែកគឺខ្ញុំបានធ្វើបុណ្យសាងកុសលចាធ្វើបុណ្យសាងកុសលនៅក្នុងរដូវបុណ្យភ្ជុំបិណ្ឌនឹងហើយមួយចំណែកទៀតគឺខ្ញុំបានធ្វើជាកឋិនចានៅក្នុងខែក្រោយនេះធ្វើជាកឋិនចាមួយ
ចាមួយវត្តអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់បានមើលរិស័យមួយខ្ញុំឬមកគាត់តែងតែជា fan របស់ខ្ញុំគាត់តែងតែលើកចិត្តខមមិនពាក្យល្អល្អអញ្ចឹងអាចថាគឺជាបច្ច័យរបស់ពួកគាត់ដែលមានចំណាយជាមួយខ្ញុំដោយសារខ្ញុំតែងតែដកហូតបច្ច័យដែលបងប្អូនចាវេមកជាមួយខ្ញុំហ្នឹងគឺមានមួយចំណែកចាចូលជាកសលដើម្បីសាងកសលហ្នឹងទៅដល់ម្ចាស់កម្ពីវេរីរបស់បងប្អូនទាំងអស់គ្នាធម្មតាបងប្អូនទាំងអស់គ្នាមើលរិស័យជាមួយខ្ញុំអញ្ចឹងខ្ញុំបានកែប្រែបងប្អូនទាំងអស់គ្នាចាច្រើនដែរហើយក៏ម្ចាស់កម្ពីហ្នឹងក៏មិនទៅយកបាបកម្មពីបងប្អូនដែរគឺមកយកពីខ្ញុំដោយសារអីកាលណាយើងមើលទៅយើងឃើញថាខុសអីយើងកែនឹងខុសអីយើងកែនឹងផ្លូវយើងដើរថាមានបញ្ហាបែបនេះយើងក៏បត់ទៅបែបនោះអញ្ចឹងណាដល់ពេលអញ្ចឹងទៅគឺយើងអាចកិច្ចបញ្ហាបានច្រើនក៏យើងដូចថាជួយសម្រាលទុក្ខលំបាករបស់យើងអញ្ចឹងអាបញ្ហាទាំងអស់ហ្នឹងគឺវាធ្លាក់មកលើខ្ញុំដូច្នេះហើយគឺខ្ញុំត្រូវតែធ្វើបុណ្យដើម្បីរំដោះកម្មពីវេរៈរបស់បងប្អូនទាំងអស់គ្នាអ្នកខ្លះគាត់មកយំសែកអ្នកខ្លះគាត់រាយរ៉ាប់ប្រាប់ទុក្ខលំបាករបស់គាត់ទាំងក្នុងគ្រួសាររបស់គាត់ទាំងអស់ចាគាត់តែងតែនិយាយរឿយរឿយប្រាប់ខ្ញុំរឿយរឿយអញ្ចឹងវាអត់ទៅណាទេវានៅក្នុងធុងមួយហ្នឹងចាអញ្ចឹងខ្ញុំត្រូវតែចាក់ចែងហ្នឹងដោយការធ្វើបុណ្យសាកសររំដោះកម្មពីខ្ញុំមកទឹះចាទឹះហើយទឹះទៀតទៅដល់ម្ចាស់កម្មពីវេរៈទាំងឡាយទាំងពួងដែលចង់យកកម្មយកពីពីខ្ញុំហ្នឹងឲ្យគេយកកសោទៅជំនួសចាក៏និយាយច្រើនមកហើយដែរក៏សូមទិគកសោផលបុណ្យដែលខ្ញុំបានសាងក្នុងកំឡុងពេលរដូវបុណ្យជុំបុណ្យនេះទាំងបុណ្យកឋិនទៅដល់ម្ចាស់កម្មពីវេរៈទាំងឡាយទាំងពួងដែលខ្ញុំបានមើលរិស័យជាមួយបងប្អូនឬពេលវេលាជាមួយបងប្អូនហើយបងប្អូនចូលជាបច្ច័យហ្នឹងក៏សូមរំដោះកម្មពីវេរៈទាំងឡាយទាំងពួងនោះចាឲ្យអស់នៅក្នុងមួយឆ្នាំនេះតែម្ដងចាអញ្ចឹងកសោផលបុណ្យទាំងអស់នេះក៏សូមឲ្យម្ចាស់កម្មពីវេរៈទាំងឡាយទាំងពួងនឹងបានចំណាយបនស្មើស្មើគ្នាជាមួយនឹងខ្ញុំផងដែរដោយរួមចំណាយជាបច្ច័យរបស់បងប្អូនទាំងអស់គ្នានឹងមកជាមួយនឹងការសាងកសលរបស់ខ្ញុំផងដែរចាអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំបានមកធ្វើវីដេអូចែករំលែកដល់ពុកម៉ែបងប្អូនចំពោះឆ្នាំទាំង12ចាសម្រាប់ខែតុលាហើយថាខែ10ឬមកខែសៃខែចតនឹងចាអញ្ចឹងចំពោះឆ្នាំទាំង12យើងដឹងហើយនៅក្នុងខែនេះគឺខែចតអញ្ចឹងគឺខ្ញុំវិភាគទៅតាមឆ្នាំទេចាវាអាចត្រូវក៏វាអាចខុសដែរដោយសារក្នុងតារាងប៉ែជួយយើងមាន8ប្រឡោះអញ្ចឹងការវិភាគរបស់ខ្ញុំគឺវិភាគតែមួយប្រឡោះទេចាអញ្ចឹងនៅសល់7ប្រឡោះទៀតអញ្ចឹងយើងត្រូវតែយើងអាចអានតារាងប៉ែជួយទើបអាចយើងដឹងហើយចំពោះការអានតារាងប៉ែជួយទោះតែបងប្អូនមានថ្ងៃខែឆ្នាំកំណើតនឹងម៉ោងកើតច្បាស់លាស់បើសិនពុកម៉ែបងប្អូនអត់មានម៉ោងកើតច្បាស់លាស់ទេបងប្អូនបែរឲ្យខ្ញុំអានទេខ្ញុំក៏អត់មានចង់បានថាវិការរបស់បងប្អូនដែរព្រោះអានទៅយើងត្រូវប្រើប្រាស់អ្វីផ្សេងៗទៀតដើម្បីកែស្ថានភាពហ្នឹងឲ្យវាល្អប្រសើរឬមកក៏យើងត្រូវដោះបញ្ហាដែលវាប្រឈមមុខមួយគ្នាបញ្ហាអីចំនួនជួសទាស់តែងជាមួយឪពុកម្ដាយបងប្អូនកូនប្រពន្ធឬមកក៏ប្តីប្រពន្ធឬមកក៏កន្លែងការងារឬមួយក៏យើងត្រូវធ្វើការងារណាដែលឲ្យត្រូវជាមួយនឹងឧបនិស្ស័យរបស់យើងឬមួយក៏យើងត្រូវធ្វើការងារដែលវាល្អប្រសើរឆាប់ដល់គោលដៅរបស់យើងដើម្បីយើងមានបាននឹងគេអញ្ចឹងយើងវាអត់បានដឹងសុក្រិត 100% ទេតោះតើបងប្អូនមានថ្ងៃខែឆ្នាំកំណើតច្បាស់លាស់អានឹងបានយើងធ្វើទៅហើយចំពោះការដាត់ផលដែលទទួលបានអំពីការអានតារាងប៉ែជឺឬមួយក៏
រើសពេលវេលាធ្វើអីផ្សេងផ្សេងវាអាស្រ័យនៅលើភូមិសាស្ត្រផ្ទះរបស់បងប្អូននៅផងដែរអញ្ចឹងគេហៅថាកត្តា3រួមគ្នាតែមួយកត្តាមេកត្តាមនុស្សនិងកត្តាពេលវេលាអញ្ចឹងកត្តាមនុស្សរបស់បងប្អូនត្រូវតែមានយើងខ្លាំងយើងក្លាហានយើងតស៊ូយើងអត់ធ្មត់យើងពុះពៀររាល់ឧបសគ្គហើយកត្តាមេហ្នឹងគឺថ្ងៃខែឆ្នាំកំណើតរបស់បងប្អូននឹងឯងរីឯកត្តាដីហ្នឹងចាគឺទីកន្លែងរបស់បងប្អូនរស់នៅអញ្ចឹងកាលណាឫស្សីយើងធ្លាក់យើងបានកន្លែងយើងកាលណាកន្លែងយើងធ្លាក់អញ្ចឹងយើងត្រូវចេះបត់បែនគ្រប់កលៈទេសៈទៅតាមពេលវេលាឬមួយក៏យើងអាចដោះស្រាយដោយការមើលវីដេអូរបស់ខ្ញុំឬមួយក៏បងប្អូនជឿជាក់ទៅលើបងប្អូនផ្សេងផ្សេងហ្នឹងគឺការកិច្ចវេះអំពីបញ្ហាដែលយើងប្រឈមមុខក៏វាតាក់ទងនៅកតាមនុស្សរបស់យើងផងដែរអញ្ចឹងបើសិនជាយើងចង់អានតារាងប៉ះជឿតើតើស្គាល់ថ្ងៃខែឆ្នាំកំណើតនិងម៉ោងកើតច្បាស់លាស់ទៅបងប្អូនអាចអានបានបើបងប្អូនអត់ច្បាស់ទេគឺនៅតែអត់ច្បាស់ពាក្យថាអត់ច្បាស់ព្រៀបដូចជាបងប្អូនមញោមអញ្ចឹងហើយយើងមើលយើងត្រូវការឲ្យថែមវ៉ែនតាថែមអីបានវាច្បាស់អញ្ចឹងអញ្ចឹងបើវាអត់ច្បាស់គឺនៅតែអត់ច្បាស់អញ្ចឹងចាអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងទៅបកស្រាយតែម្ដងចំពោះឆ្នាំទាំង12នៅក្នុងខែ10ចាអញ្ចឹងខ្ញុំចាប់ផ្ដើមពីដំបូងគឺឆ្នាំចរតែម្ដងចាអញ្ចឹងឆ្នាំចរនៅក្នុងខែនេះបើសិនជាបងប្អូនអត់មានថ្ងៃខែឆ្នាំកំណើតទេអញ្ចឹងបងប្អូនប្រយ័ត្នអ្វីដែលប្រយ័ត្នហ្នឹងគឺការកត់របស់យើងការកត់របស់យើងតាក់ទងជាមួយនឹងប្រព័ន្ធគួរក្បាលការនិយាយស្ដីតំណងជាមួយនឹងសាច់ញាតិចាស់ទុំឆ្ងាយឆ្ងាយឬមួយក៏មិត្តភ័ក្ដិរបស់យើងចាមិត្តភ័ក្ដិដែលដូចថាយើងស្គាល់គ្នាយូរហើយហ្នឹងយើងអាចមានបញ្ហាតំណោះទាស់តែងពាក្យសម្ដីជាមួយគ្នាដែរដោយសារការនិយាយស្ដីរបស់យើងអត់បានមើលឲ្យគ្រប់ជ្រុងជ្រោយខ្វះការពិចារណាខ្វះការគោរពចំពោះមនុស្សទូទៅនិយាយឲ្យតែបាននិយាយឲ្យតែចង់ឈ្នះចាហ្នឹងក៏វាជាបញ្ហារបស់បងប្អូនទាំងអស់គ្នាផងដែរអញ្ចឹងបងប្អូនដែលកើតឆ្នាំចោះហ្នឹងគឺយើងប្រយ័ត្នខ្លួនឯងព្រោះថាការឆុងឆ្នាំចោះនិងចោះដូចគ្នាគឺវាមានបញ្ហាទៅលើថាបងប្អូនហ្នឹងគឺគិតតែខ្លួនឯងឈឺចាប់ឈឺចិត្តស្អត់ទ្រូងតែខ្លួនឯងអ្នកដទៃបានធ្វើអីឲ្យបងប្អូនទាំងអស់គ្នាឈឺចិត្តទេបងប្អូនទាំងអស់គ្នាឈឺចិត្តខ្លួនឯងយើងចង់ផ្លាស់ប្ដូរໄວໄວដោយខ្លួនឯងអញ្ចឹងណាអាហ្នឹងបើសិនជាបងប្អូនអត់មានស្គាល់ថ្ងៃខែឆ្នាំកំណើតសោះអញ្ចឹងខ្ញុំវិភាគទៅលើដីនឹងដីទេចាអញ្ចឹងដីដែលវាប៉ះដីវាត្រូវកើតអីមួយអញ្ចឹងធម្មតាបងប្អូនមានដីម្ដុំអីអញ្ចឹងយើងយកដីម្ដុំទៅចាក់ទៅគឺវាប្រកាសជាកពុកនៅកន្លែងហ្នឹងតើកពុកហ្នឹងជាកពុកអីគេកពុកបញ្ហាផ្សេងផ្សេងឬមួយក៏កពុកហ្នឹងជាលៀបជាសំណាងរបស់បងប្អូនអាហ្នឹងគឺវាបែបហ្នឹងដីកាលណាវាបោកនឹងដីវាបន្ថែមដីចាវាបន្ថែមដីមួយទៀតអញ្ចឹងដីហ្នឹងវាតាក់ទងនៅដីហ្នឹងជាអីគេអញ្ចឹងដីហ្នឹងជាទ្រព្យសម្បត្តិជាបងប្អូនជាមិត្តភក្តិជាការងារជាជំងឺជួយស្កាត់ជួយលៀបសការៈជួយលុយជាមាសជាប្រាក់ជាការជំនួយជួយបងប្អូនទាំងអស់គ្នាហ្នឹងវាកើតឡើងច្រើនឬមួយក៏តិចទៅតាមអត្ថន័យរបស់វាច្រើនហ្នឹងច្រើនបញ្ហាអីច្រើនលៀបអីឬមួយក៏ទុកបន្សល់ទុកនៅស្នាក់ស្នាមមានន័យថាឧទាហរណ៍ថាយើងកំពុងតែមានបញ្ហាពីរផ្ទុនផ្ទុនគ្នាអញ្ចឹងកាលណាយើងបញ្ហានឹងចប់ទៅវាសល់អីអញ្ចឹងណាអញ្ចឹងកាលណាដីនឹងដីបូកចូលគ្នាវាបង្កើតជាអីមួយដែលយើងអត់បានដឹងសោះអញ្ចឹងបើជាជំងឺយើងតាក់តងជាមួយនឹងដុំសាច់ដុំគីសាច់ដុំឬមួយក៏តាក់តងជាមួយនឹងជំងឺដូចថាទឹកដុំផ្អែមឬមួយក៏អ្វីដែលតាក់តងជាមួយនឹងអាជំងឺកើតឡើងដោយសារសារជាតិធាតុដីនៅក្នុងខ្លួនរបស់យើងណាអញ្ចឹងមានកាពះមានកពវៀនអីដែរអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានឆ្នាំចោះអញ្ចឹងយើងប្រយ័ត្នប្រយែងដូចអ្វីដែលខ្ញុំបានរៀបរាប់នឹងទៅចាសសុខភាពក្នុងគ្រួសារពុកម្ដាយបងប្អូនញាតិមិត្តការនិយាយស្ដីការពិចារណាការធ្វើដំណើរទីចិត្តទីឆ្ងាយសុខភាពរបស់យើងចាផ្នែកខួរក្បាលធំកឡើងលើនឹងចេះអញ្ចឹងគឺពុកម៉ែបងប្អូនអាចចាពុកម៉ែបងប្អូនអាច
យើងសង្កេតមើលអញ្ចឹងហុងស៊ុយបែបវិទ្យាសាស្ត្រអត់ប្រប៉ាទេបងប្អូនទាំងអស់គ្នាអាចពិសោធន៍ដោយខ្លួនឯងបានអញ្ចឹងនៅក្នុងខែចរនេះគឺបងប្អូនអាចក៏ទទួលរងជំនួសជ្រោះទាស់តែងជាមួយនឹងអ្នកធំអ្នកធំឬមួយក៏មនុស្សស្រីអាចមានជំនួសជាមួយនឹងសង្សារឬមួយក៏ស្វាមីផងដែរហើយយើងក៏អាចថាបើមានជំងឺក៏អាចតាក់ទងជាមួយនឹងថ្លើមជាពិសេសផងដែរចាឬមួយក៏បញ្ហាខួរក្បាលរបស់យើងចេះតែដូចថាស្ពឹកស្ពន់គិតអីអត់ឃើញអញ្ចឹងណាអញ្ចឹងជួយបងប្អូនដែរមានឆ្នាំចោចាហើយក៏យើងអាចអាចក៏មានបញ្ហាអាចថាបាត់របស់ឬមួយក៏វង្វេងដៃទុកនៅកន្លែងណាដែរអញ្ចឹងបងប្អូននៅកើតឆ្នាំចោយើងប្រយ័ត្នទៅណាអញ្ចឹងបន្តមកទៀតបងប្អូននៅកើតឆ្នាំកុលអញ្ចឹងបងប្អូននៅកើតឆ្នាំកុលក៏យើងអាចមានបញ្ហាចាក់ស្រេះមួយចំនួនឬមួយក៏មានរឿងរ៉ាវមួយចំនួនมันអាចឲ្យយើងដឹងមុនឬមួយក៏យើងអាចរងសម្ពាធពីមនុស្សជុំវិញខ្លួនចាយើងនិយាយខុសក៏ទៅជាយើងនិយាយត្រូវក៏ទៅជាខុសគេដាក់សម្ពាធមកលើយើងអញ្ចឹងទៅចាយើងក៏អាចមានការចំណាយចាយវាច្រើនឬមួយក៏យើងអាចតែជួបជាមួយនឹងគូសង្សារស្វាមីឬមួយក៏យើងអាចមានចំនួនជ្រោះទាស់តែងជាមួយនឹងកូនបើសិនជាមនុស្សស្រីអាចមានចំនួនជ្រោះទាស់តែងជាមួយនឹងចាកូនប្រុសផងដែរហើយបើជាមនុស្សប្រុសក៏យើងអាចតាមានចំនួនឆ្លោះតាតែងជាមួយនឹងចាកូនរបស់យើងផងដែរគឺកូនប្រុសដូចគ្នាអញ្ចឹងចំពោះបងប្អូននៃការឆ្នាំកលហ្នឹងយើងប្រយ័ត្នក្នុងការនិយាយស្ដីទៅអ្នកត្រងទូទៅដែរហើយជំងឺតាក់តងជាមួយនឹងកម្រងនោមចេះឬមួយក៏ថង់ប្រមាត់របស់យើងផងដែរឬមួយក៏យើងឈឺជើងអញ្ចឹងណាបងប្អូននៃការឆ្នាំកលដោយសារដីមកហើយចាដីបោកគឺមកឆុងជាមួយនឹងទឹកបោកនឹងឯងព្រោះកលគឺជាទឹកបោកហើយឈើមកជាមួយនឹងចរនៅក្នុងខែនេះនេះក៏វាមានឈើនៅក្នុងតារាងរបស់កលហ្នឹងផងដែរកលវាមានឈើវាមានទឹកអញ្ចឹងខ្ញុំវិភាគថាបងប្អូនអាចខ្លាចថាមានចំនួនជ្រោះទាស់តែងជាមួយនឹងកូនប្រពន្ធប្តីឬមួយក៏មនុស្សជុំវិញខ្លួនឬមួយក៏យើងអាចមានរោគដែលថាតាក់ទងជាមួយនឹងកម្រងនោមឬមួយក៏ប្រមាទនឹងចាអញ្ចឹងបងប្អូនសូមប្រយ័ត្នប្រយែងទៅចំពោះការគិតការពិចារណារបស់យើងផងដែរព្រោះការដែលយើងមានបញ្ហាវាតាក់ទងនឹងការដោះស្រាយអញ្ចឹងការដោះស្រាយវាតាក់ទងនឹងគូក្បាលការវិភាគថាដោះស្រាយបែបណាបែបណាហើយបន្ទាប់មកយើងនឹងនិយាយស្ដីទៅចេញទៅក្រៅហើយអញ្ចឹងក៏វាអាចមានបញ្ហាចំពោះរឿងនឹងផងដែរចាអញ្ចឹងចំពោះបងប្អូននៃការឆ្នាំជូតអញ្ចឹងក៏យើងអាចទទួលរងការចំណាយចាយវាច្រើនហើយក៏ទទួលបានដូចថាបងមនុស្សស្រីក៏ទទួលបានសង្សារស្នេហាថ្មីថ្មីអញ្ចឹងណាឬមួយក៏យើងអាចមានឋានៈមានមុខមាត់មានកិត្តិយសមានកេរ្តិ៍ឈ្មោះក្នុងសង្គមនិយាយអីក៏គេស្ដាប់និយាយអីក៏គេជឿធ្វើអីក៏បានល្អប្រសើរប៉ុន្តែក៏យើងអាចថាខ្លាចមានបញ្ហាតាក់ទងជាមួយនឹងគ្រោះថ្នាក់ក្នុងការធ្វើដំណើរផងដែរចាដោយសារធាតុដីចូលមកអញ្ចឹងធាតុទឹកជូតនឹងក៏អាចនិយាយបានថាអំពីការធ្វើដំណើរឬមួយក៏ការនិយាយស្ដីដែរអញ្ចឹងធ្វើដំណើរការនិយាយស្ដីសូមឲ្យប្រយ័ត្នប្រយែងផងដែរអញ្ចឹងអាចមានបញ្ហាគ្រោះថ្នាក់ផ្សេងផ្សេងឬមួយក៏បើមិនមានគ្រោះថ្នាក់ផ្សេងផ្សេងយើងក៏អាចទទួលបានចឹងឋានៈមុខមាត់កេរ្តិ៍ឈ្មោះកេរ្តិ៍យសបើជាមនុស្សស្រីអាចទទួលបានឋានៈមុខមាត់កេរ្តិ៍ឈ្មោះកេរ្តិ៍យសហើយនឹងកូនផងដែរបើមនុស្សប្រុសគឺយើងអាចមានកូនដែរចាបើមនុស្សប្រុសគឺអាចបានមនុស្សប្រុសឆ្នាំជូតយើងអាចមានកូនក្នុងខែហ្នឹងគឺយើងបានកូនស្រីចាអញ្ចឹងចំពោះអ្នកកើតឆ្នាំជូតហ្នឹងគឺអ្វីដែលយើងប្រុងប្រយ័ត្នគឺចំណាយចាយវាចិញ្ចច្រើននិងរងសម្ពាធពីមនុស្សជុំវិញខ្លួននឹងឯងអញ្ចឹងរកការដោះស្រាយបញ្ហាគឺពឹងផ្អែកទៅលើខួរក្បាលនិងកត្តាមនុស្សរបស់យើងតើយើងមានកត្តាមនុស្សកម្រិតណាដោះស្រាយកម្រិតណាចាយើងធ្វើអ្វីដែលល្អប្រសើរសម្រាប់ខ្លួនឯងគេចវាអំពីបញ្ហាទាំងអស់ហ្នឹងអញ្ចឹងណាចាអញ្ចឹងចំពោះបងប្អូននៃកើតឆ្នាំឆ្លូវជាមួយចោគឺយើងចាឆុងអីគេគឺ
ចាយើងឆុងចំពោះបងប្អូនដែលកើតឆ្នាំឆ្លូវយើងឆុងលក្ខណៈដែលថាដីនឹងដីប៉ះគ្នាអញ្ចឹងយើងឆុងទៅលើអាចថាមានចំនួនឆ្លោះតតែងជាមួយបងប្អូនឬមួយក៏ឪពុកម្ដាយចាឬមួយក៏មិត្តភ័ក្ដិចាអញ្ចឹងគឺអាចមានតំណោះឆ្លោះតតែងជាមួយគ្នាឬមួយក៏មានអាចមានការប្តឹងផ្ដាល់ឬមួយក៏យើងអាចទទួលបានអកេកកឬមួយក៏អាចលក់ដីលក់ផ្ទះបានឬមួយក៏យើងអាចថាទទួលរងនៅសម្ពាធពីអ្នកមានមុខមានមាត់អំពីអ្នកឋានៈចាដែលមានឋានៈមុខមាត់គេឈ្មោះអ្នកដែលចេះច្បាប់អីជាងយើងហ្នឹងចាចំពោះមនុស្សស្រីអាចមានស្នេហាសង្សារអីចឹងទៅចាឬមួយក៏មនុស្សប្រុសក៏អាចមានឋានៈមានមុខមាត់ឬមួយក៏មានសង្សារស្នេហាអីដែរប៉ុន្តែអ្វីដែលយើងប្រុងប្រយ័ត្នគឺអាចតែមានចំនួនឆ្លោះតោះតែងក្នុងរឿងអីមួយដែលយើងអត់បានព្រៀងទុកអញ្ចឹងរាល់ការនិយាយស្ដីពាក្យសម្ដីកាយវិការដើរទៅណាមកណាក្នុងការធ្វើកិច្ចការឬមួយក៏ទៅសាលាឬមួយក៏ចេញដំណើរទៅណាមកណាទីចិត្តទីឆ្ងាយអញ្ចឹងពុកម៉ែបងប្អូនយើងប្រយ័ត្នប្រយែងទៅជួបបងប្អូនដែលកើតឆ្នាំឆ្លូវហើយក៏ប្រយ័ត្នកាពះពុវៀនផងដែរឬមួយក៏ចាយើងប្រយ័ត្នក្នុងការផ្លាស់ប្ដូរចិត្តគំនិតរបស់យើងចង់ផ្លាស់ប្ដូរអីមួយចង់ធ្វើរឿងអីមួយដែលតាក់ទងជាមួយនឹងការផ្លាស់ប្ដូរពីខេត្តមួយទៅខេត្តមួយផ្ទះមួយទៅផ្ទះមួយទីកន្លែងមួយទៅទីកន្លែងមួយទុកទូក៏អីកន្លែងការិយាល័យយើងចង់ផ្លាស់ប្ដូរកន្លែងក្នុងការអង្គុយអីហ្នឹងគឺយើងសូមឲ្យគិតពិចារណាបានត្រឹមត្រូវក៏លោកខុសទឹះក៏អីយើងនាំបញ្ហាអញ្ចឹងចាបញ្ហាហ្នឹងក៏តាក់ទងមួយឋានៈមុខមាត់គេឈ្មោះនឹងកិត្តិយសរបស់យើងដែរអញ្ចឹងបងប្អូនអ្នកកើតឆ្នាំខាគាត់ហេងចាហេងខ្លាំងជួបបងប្អូននៅកើតឆ្នាំខាតាហេងនឹងហេងទៅលើអីគេគឺហេងទៅលើការបំរើបំរួលតាក់តងជាមួយនឹងការបញ្ចេញសមត្ថភាពចាឬមួយក៏ទេពកោសល្យរបស់បងប្អូននៃសាខានឹងចគឺវាផ្គុំចុះគ្នាបង្កើតបានធាតុភ្លើងអញ្ចឹងភ្លើងហ្នឹងវាធ្វើឲ្យខានឹងខ្សោយដែរអញ្ចឹងខាហ្នឹងបើសិនជាគាត់រិស័យគាត់ល្អខ្លាំងរិស័យគាត់រឹងមាំអីអញ្ចឹងទៅគឺគាត់អាចបានបង្កើតសមត្ថភាពបញ្ចេញថ្មីដៃក្នុងការនិយាយស្ដីក្នុងការធ្វើកិច្ចការងារផ្សេងផ្សេងអញ្ចឹងអ្នកដតីនឹងមើលឃើញអំពីចាមុខមាត់គេឈ្មោះនឹងកិត្តិយសហើយក៏ទទួលបានលុយកាក់ធំដែរបងប្អូននៃកើតឆ្នាំខានៅក្នុងខែ10នេះគឺទទួលបានឋានៈមុខមាត់គេឈ្មោះកិត្តិយសឬមួយក៏ទទួលបានទ្រព្យសម្បត្តិចាឬមួយក៏ទទួលបានលុយកាក់ច្រើនឬមួយក៏គាត់អាចមានថ្មីដៃក្នុងការបញ្ចេញឬមួយក៏មានដៃគូសហការថ្មីថ្មីឬមួយក៏អាចថាមានមិត្តភ័ក្ដិល្អល្អចូលមកបើចំពោះមិត្តភ័ក្ដិវិញគឺមាន2ផ្លូវចាគេអាចចូលមកល្អជាមួយគាត់ផងក៏គេអាចចូលមកមិនល្អជាមួយគាត់ផងអញ្ចឹងក្នុងការតំណងមិត្តភ័ក្ដិថ្មីថ្មីដៃគូសហការងារថ្មីថ្មីត្រូវប្រុងប្រយ័ត្នផងដែរតើវាមានចំណុចល្អប្រហែលភាគរយនិងមិនល្អប្រហែលភាគរយហើយលុយចូលមកឃើញលុយចូលមកច្រើនអញ្ចឹងយើងក៏គួរតែដឹងថាការណៃបើយើងប៉ុណ្ណាផ្ទុកប៉ុណ្ណាសម្រាប់ល្អសម្រាប់ខ្លួនឯងអញ្ចឹងឱកាសមានលុយចូលមកឱកាសក៏មានថ្មីដៃក្នុងការបញ្ចេញហើយក៏មានមិត្តភ័ក្ដិល្អល្អចូលមកដៃគូភាគហ៊ុនឬមួយក៏អាចតែមានចំនួនឆ្លោះទាស់តែងជាមួយនឹងបងប្អូនឬមួយក៏មិត្តភ័ក្ដិផងដែរអញ្ចឹងវាមានចំណុចល្អនិងចំណុចមិនល្អចំពោះខាលប៉ុន្តែយ៉ាងណាក៏នៅតែហេងដែរអញ្ចឹងបើសិនជាបងប្អូនត្រូវជាមួយធាតុភ្លើងវិញគឺខាលហេងមែនទែននៅក្នុងខែ10នេះចាអញ្ចឹងបងប្អូននៃកើតឆ្នាំថោះចំពោះបងប្អូននៃការឆ្នាំថោះគឺយើងក៏ហេងដូចគ្នាប៉ុន្តែហេងក្នុងការបំរើបំរួលមានន័យថាការយើងធ្វើការផ្លាស់ប្ដូរអីមួយទៅយើងអាចទទួលបានផលហេងខ្លាំងចាអញ្ចឹងចំពោះថោះគឺទទួលបានមិត្តភក្ដិថ្មីថ្មីចូលមកដែរក៏ទទួលបានក្តីស្រឡាញ់ដែរបើសិនជារិស័យយើងខ្សោយក៏ទទួលបានស្នេហាថ្មីដៃគូថ្មីឬមួយក៏យើងទទួលបានលុយកាក់មកពីការធ្វើការកម្លាំងញើសឈាមរបស់ខ្លួនឯងអញ្ចឹងគឺហេងខ្លាំងហើយក៏មានគំនិតច្នៃប្រឌិតក្នុងខ្លួនបញ្ចេញសមត្ថភាពបញ្ចេញថ្មីដៃឲ្យអ្នកដទៃបាន
ឃើញដែរបើសិនជាបងប្អូនជាតារាវិញមិនថាឆ្នាំខាឆ្នាំថោះទេគឺអាចលេចធ្លោចាលេចធ្លោមានឈ្មោះបោះសម្លេងអញ្ចឹងទៅឬមួយក៏យើងធ្វើការតាក់ទងជាមួយនឹងអ៊ីនធឺណិតអញ្ចឹងក៏អាចថាផ្ទុះដែរចាយើងមានល្បីតាមអ៊ីនធឺណិតអីអញ្ចឹងទៅប៉ុន្តែល្បីល្អមិនល្អវាស្ថិតនៅលើការបំរែបំរួលដោយសារខ្ញុំប្រភេទតែមួយប្រឡោះទេអញ្ចឹងបងប្អូនដែរកើតឆ្នាំថោះនិងឆ្នាំខាហ្នឹងគឺគាត់ហេងហេងដោយការបំរែបំរួលឬមួយហេងដោយសារធាតុភ្លើងឲ្យលៀបហេងចំពោះមិត្តភ័ក្តិដែលចូលមកឲ្យលៀបឬមួយក៏ហេងជាមួយនឹងលុយហេងជាមួយនឹងបងប្អូនប្រុសស្រីឲ្យលៀបបានមិនអញ្ចឹងទេក៏យើងអាចមានចំនួនឆ្លោះតាតែងជាមួយនឹងមិត្តភ័ក្តិបងប្អូនប្រុសស្រីឬមួយក៏អាចមានចំនួនឆ្លោះតាតែងជាមួយនឹងគូសង្សារស្វាមីភរិយាថ្មីឬមួយក៏មានគេមកស្រឡាញ់ចាប់ចិត្តយើងផងដែរចំពោះខាងថោះនឹងចាស់ជួបបងប្អូនឆ្នាំរោងគឺយើងឆុងពេញទំហឹងចាឆុងនឹងគឺតាក់ឈ្មោះតាក់តងជាមួយនឹងចាក្បាលរបស់យើងចាតាក់តងជាមួយនឹងក្បាលគឺប្រព័ន្ធការគិតរបស់យើងចាក្បាលគឺជាអ្នកដែលវិភាគពិចារណាឬមួយក៏ស្រូបចាចំណេះដឹងអីថ្មីថ្មីបញ្ចូលមកក្នុងខួរក្បាលទៅចេញទៅតាមមាត់ហើយចេញទៅតាមភ្នែកហើយចេញទៅតាមកាយវិការរបស់យើងនិយាយអញ្ចឹងយើងប្រយ័ត្នទៅយើងប្រយ័ត្នរាល់ការនិយាយស្ដីកាយវិការត្រង់ណាមិនសមរម្យបន្តមកទៀតក៏យើងអាចឆុងតាក់តងជាមួយនឹងលុយកាក់ឬមួយក៏តាក់តងជាមួយនឹងអ្នកមានឋានៈមុខមាត់គេឈ្មោះគេតយុគេគៀបសង្កត់យើងឬមួយក៏យើងអាចឆុងតាក់តងជាមួយនឹងកាពះពវៀនណាយើងអាចនឹងឈឺកាពះឈឺពវៀនឬមួយក៏ឈឺថ្លើមផងដែរឬមួយក៏យើងអាចថាឈឺជើងផងដែរចាឬមួយក៏យើងនឹងអាចរងសម្ពាធពីបើសិនជាមនុស្សស្រីអាចរងសម្ពាធអំពីប្តីឬមួយក៏បើជាមនុស្សប្រុសក៏យើងអាចមានចំនួនឆ្លោះតតែងជាមួយនឹងមិត្តភ័ក្តិដូចគ្នាចាឆ្នាំរោងគឺឆ្លោះតតែងជាមួយនឹងមិត្តភ័ក្តិបងប្អូនប្រុសស្រីឬមួយក៏បើជាមនុស្សស្រីគឺមានសម្ពាធអំពីប្តីឬមួយក៏គូសង្សារហើយបើជាមនុស្សប្រុសវិញគឺយើងអាចរងសម្ពាធពីឋានៈបុគ្គមាត់កែឈ្មោះកែតយុឬមួយក៏កូនរបស់យើងធ្វើបាបយើងអីចឹងទៅឬមួយក៏យើងអាចមានបញ្ហាឈឺស្កាត់ដូចដែរខ្ញុំនិយាយនឹងចាហើយអ្វីដែលឆុងនឹងគឺមានការផ្លាស់ប្ដូរធំធំចាយើងមិននឹកស្មានដល់តែវាបានជាកើតឡើងចំពោះយើងតែបើយើងបានដឹងមុនអញ្ចឹងយើងធ្វើអីយើងមានការប្រុងប្រយ័ត្នអស់យើងច្នៃលុយដោយប្រុងប្រយ័ត្នយើងញ៉ាំអីដោយប្រុងប្រយ័ត្នយើងធ្វើដំណើរដោយប្រុងប្រយ័ត្នយើងនិយាយដោយប្រុងប្រយ័ត្នកាយវិការរបស់យើងចេញទៅដោយប្រុងប្រយ័ត្នចាមនុស្សជុំវិញខ្លួនរបស់យើងគឺគេនឹងគិតថាយើងល្អជាងមុនយើងបានរបៀបដូចថាជាមនុស្សដែលចេះគិតចាជាមនុស្សដែលល្អប្រសើរមិនក៏គាត់ល្អជាងមុនម្លេះមិនក៏គាត់ធ្វើអីធ្វើអីក៏មានទំនួលខុសត្រូវជាងមុនឬមួយក៏គាត់និយាយស្ដីអីចេះក្រែងចិត្តអ្នកដទៃជាងមុនអញ្ចឹងណាអញ្ចឹងបងប្អូននៅកាលឆ្នាំរោងអញ្ចឹងយើងប្រយ័ត្នប្រយ័ត្នទៅដើម្បីសុខភាពដើម្បីដូចថាសុភមង្គលក្នុងគ្រួសារបាទយ៉ាកាជុំវិញរបស់យើងវាមានភាពល្អប្រសើរដោយមិនមានឆុងអីទេចាចំពោះបងប្អូននៅកាលឆ្នាំម្សាញ់ក៏យើងឆុងដែរចាយើងឆុងទីមួយយើងឆុងបើសិនយើងអត់ត្រូវធៀបភ្លើងយើងប្រយ័ត្នប្រព័ន្ធបេះដូងឬមួយក៏ភ្នែកឬមួយក៏សម្ពាធឈាមឬមួយក៏យើងប្រយ័ត្នក្នុងការធ្វើដំណើរទីជិតទីឆ្ងាយចាឬមួយក៏យើងក៏អាចថាហេងនោះក៏អាចថាហេងដោយសារចំនួនជួបបឋមដែលយើងដែរប៉ុន្តែបើសយដោយការចំណាយចេញច្រើនឬមួយក៏កូនធ្វើបាបអីចឹងទៅជួបបងប្អូននៃការឆ្នាំម្សាញ់យើងឆុងពីរធួតចាំ fly យើង star ក៏យើងឆុងហើយចោមកក៏យើងឆុងដែរដោយសារយើងនៅចិត្តរងអញ្ចឹងបើវាឆុងរងក៏ប៉ះម្សាញ់របស់យើងដែរចាអញ្ចឹងបងប្អូននៃការឆ្នាំម្សាញ់យើងប្រយ័ត្នប្រយែងថែទាំសុខភាពភ្នែកបេះដូងចាហើយនឹងសម្ពាធឈាមហើយក៏យើងប្រយ័ត្នចំពោះអ្នកជំនួយជួយឧបត្ថម្ភជួយជំនួយឧបត្ថម្ភយើងហ្នឹងក៏ចង់បានតែប្រយោជន៍ទៅវិញឬមួយក៏យើងអាចចំណាយច្រើនឬមួយក៏កូនចាកូនស្រីមិនថាមនុស្សប្រុសមនុស្សស្រីទេកូនស្រីហ្នឹងគឺអាចតែនាំបញ្ហាឲ្យឬមួយក៏យើងមានការចំណាយចាយវាច្រើនយើងជួយគេហើយយើងអត់បានផលអញ្ចឹងយើងប្រយ័ត្នក្នុងការធ្វើដំណើរផងដែរច
ចាកាពះពោះវៀនរបស់យើងក៏យើងត្រូវប្រយ័ត្នដែរអញ្ចឹងបងប្អូនដែលកើតឆ្នាំមមីក៏គាត់ហេងចាដោយសារមមីនឹងចោនឹងគឺត្រូវគ្នាចាបើសិនជាអត់ហេងទេយើងប្រយ័ត្នកាពះពោះវៀនភ្នែករបស់យើងនឹងសុភាពឈាមហើយក៏ប្រយ័ត្ននឹងការធ្វើដំណើរជាទីចិត្តទីឆ្ងាយហើយមិនសាញ់នឹងមមីនឹងក៏អាចថាមានប៉ះពាល់ឋានៈមុខមាត់គេឈ្មោះកិត្តិយសនៅក្នុងតាមបណ្ដាញសង្គមអ៊ីនធឺណិតឬមួយក៏យើងមានបញ្ហាជាមួយនឹងមនុស្សជុំវិញខ្លួនពេលដល់តែថ្ងៃចោចូលមកអញ្ចឹងណាអញ្ចឹងក៏យើងអាចមានបញ្ហាទៅលើនឹងដែរចាមូលហេតុអីបានមានបញ្ហាទៅលើនឹងខ្ញុំនឹងបកស្រាយប្រាប់បងប្អូនបន្ថែមទៀតចាបញ្ហាដែលកើតឡើងបន្ថែមទៀតនឹងដោយសារមមីហើយនឹងចនឹងគេបានកម្បាញ់ចូលគ្នាបង្កើតបានជាធាតុភ្លើងអញ្ចឹងកាលណាយើងឆ្នាំមមីនឹងកាលណាយើងត្រូវជាមួយភ្លើងយើងអាចដឹងបានថាចេះអញ្ចឹងឋានៈបុកមាត់គេឈ្មោះកិត្តិយសឬមកក៏យើងមានមិត្តភក្តិថ្មីថ្មីចូលមកមានទាំងជំនួយជួយឧបត្ថម្ភដល់យើងហើយយើងធ្វើ business ទៅតាមប្រព័ន្ធ online យើងផ្ទុះខ្លាំងមែនទែននៅក្នុងខែ10នេះតែបើសិនជាយើងអត់ត្រូវភ្លើងទេយើងនឹងមានបញ្ហាសុខភាពរងសម្ពាធអំពីដូចថាមិត្តភក្តិជំនួយខ្លួនឬមកក៏អ្នកជំនួយជួយឧបត្ថម្ភឲ្យយើងកាន់តែ stress មួម៉ៃដែរកាហាយចាដោយសារអីយើងមានបញ្ហាជាមួយនឹងធាតុភ្លើងហ្នឹងធាតុភ្លើងគឺតាមប្រព័ន្ធអ៊ីនធឺណិតហ្នឹងឯងបើយើងមានឈ្មោះបោះសម្លេងនៅក្នុងសង្គមវាកាន់តែធ្វើឲ្យយើងហ្នឹងរីកដុះដាកែឈ្មោះហ្នឹងល្បីល្បាញតែទៅខាងអ្វីដែលមិនល្អបើសិនជាយើងមិនត្រូវជាមួយធាតុភ្លើងអញ្ចឹងបែបហ្នឹងចំពោះមិនសាញ់ក៏ដូចគ្នាដែរយើងអាចមានជំងឺជួយឧបត្ថម្ភអំពីចរនៅក្នុងខែនេះយើងក៏ទទួលបានលុយប៉ុន្តែយើងក៏ចំណាយទៅច្រើនហើយជំងឺឈឺស្កាត់ហ្នឹងគឺយើងអាចមានបញ្ហាតាក់ទងនឹងសម្ពាធឈាមបេះដូងនិងភ្នែកផងដែរហើយក៏មានអ្នកជំងឺជួយឧបត្ថម្ភបងប្អូនបន្តែជំនួយជួយឧបត្ថម្ភហ្នឹងបើសិនជាយើងត្រូវជាមួយនៅក្នុងខែ10នេះអត់អីទេតែបើអត់មានទេគឺយើងគេជួយយើងឲ្យយើងទៅធ្វើអីដែលមិនល្អអញ្ចឹងទៅចាឲ្យចំពោះបងប្អូនណែមមីហើយនឹងមសាញ់ហ្នឹងគឺយើងឆុងប្រចាំឆ្នាំហើយប្រចាំខែនេះក៏យើងឆុងដែរឆុងជាមួយនឹងតំណបុកមាត់គេឈ្មោះនឹងកេតយោដោយសារធាតទឹកចូលតាមផ្លាយយើងស្តាដែរវីដេអូទី3ដែលខ្ញុំបានរៀបរាប់ប្រាប់បងប្អូនហ្នឹងវាចូលនៅក្នុងទិសខាងត្បូងអញ្ចឹងវាតកតងជាមួយនឹងឆ្នាំមមីនឹងឯងអញ្ចឹងប្រយ័ត្នប្រយែងតំណបុកមាត់គេឈ្មោះកេតយោហើយយើងអាចល្បីទៅតាមអនឡាញល្បីល្អមិនល្អគឺទៅតាមនឹងឯងអញ្ចឹងចំពោះបងប្អូនដែរមានឆ្នាំមសាញ់នឹងមមីនឹងគឺយើងប្រយ័ត្នប្រយែងទៅណាអ្វីដែលល្អយើងត្រូវវិភាគគិតថាវាល្អអញ្ចឹងយើងក៏បន្តវាធ្វើបន្ថែមទៀតតែបើសិនមិនល្អយើងប្រកាសជាបានដោះស្រាយថាអូប្រកាសជាឆ្នាំចោលឬមួយក៏ខែចោលចូលមកហ្នឹងគឺមិនល្អទេអញ្ចឹងយើងត្រូវចេះវិភាគនៅកន្លែងហ្នឹងតែបើខែហ្នឹងយើងល្អហើយមិនសាញ់នឹងមមីមានន័យថាយើងល្អខ្លាំងហើយល្អខ្លាំងហ្នឹងកាលណាយើងមើលទៅតើវាល្អបែបណាជាមួយយើងបើសិនជាល្អខ្លាំងយើងបានធ្វើអីសោះវាល្អខ្លាំងមែនទែនអញ្ចឹងប្រកាសជានៅក្នុងតារាងបងប្អូនឬមួយក៏ឆ្នាំបងប្អូនហ្នឹងត្រូវជាមួយនឹងធាតុភ្លើងខ្លាំងហើយតែបើសិនជាមិនល្អអញ្ចឹងយើងមើលតារាងរបស់យើងយើងប្រកាសថាតារាងអត់ល្អប៉ុន្តែក៏យើងនៅមើលផ្ទះសម្បែងរបស់យើងដែរតើហុងស៊ុយភូមិសាស្ត្រផ្ទះសម្បែងរបស់យើងនឹងល្អអត់តែបើភូមិសាស្ត្រផ្ទះសម្បែងរបស់យើងមិនល្អមានន័យថានៅក្នុងឆ្នាំឲ្យទឹកឆ្នាំចោចូលមកឬមួយក៏ខែចោចូលមកយើងមានបញ្ហាមានន័យថាវាមិនតាក់ទងជាមួយភូមិសាស្ត្រយើងទេភូមិសាស្ត្ររបស់យើងបើសិនជាវាមិនល្អវានឹងមិនល្អខ្លាំងតែបើវាមិនល្អរាសីយើងល្អក៏វាអាចទប់បានខ្លះខ្លះដែរប៉ុន្តែអ្វីដែលសំខាន់បើសិនជារាសីយើងមិនល្អយើងនៅផ្ទះមិនល្អយើងនឹងសុយខ្លាំងតែបើរាសីយើងល្អយ៉ាងណាក៏ដោយយើងនៅផ្ទះមិនល្អអានឹងក៏យើងនៅកាត់បន្ថយអ្វីដែលមិនល្អផងដែរបាននិយាយឲ្យរួមទីកន្លែងដែលយើងរស់នៅវាខ្លាំងជាងប៉ះជឺហុងប៉ះជឺរបស់យើងទៀតចាហុងសុយហ្នឹងវាខ្លាំងជាងប៉ះជឺទៀតចាហ្នឹងគឺវាបែបហ្នឹងចង់ឲ្យបងប្អូនចេះវិភាគកន្លែងហ្នឹងឥឡូវបងប្អូនអាចវិភាគបានហើយឆ្នាំមមីឆ្នាំមសាញ់ចាយើងនឹងអាចវិភាគដឹងថាខែហ្នឹងហេងឬមួយក៏ឆុងតាហេងហេងបែបណាឆុងបែបណាអញ្ចឹងយើងអាចដឹងថាមកពីតារាងប៉ាជឺឬមួយក៏មកពីភូមិសាស្ត្រផ្ទះរបស់យើងទីកន្លែងដែលយើងរស់នៅ
ចាអញ្ចឹងគឺសូមជូនពរឲ្យបងប្អូនឆ្នាំចាចកសំតោឆ្នាំរងមិនសាញ់អមីនឹងជួបតែអ្វីល្អល្អនៅក្នុងខែនេះរួចផុតពីទុកកង្វល់ផ្សេងៗដោយកាត់ឡើងដោយចេតនាឬមួយក៏កាត់ឡើងដោយនឹកស្មានដល់ឲ្យសូមឲ្យតែរឿងល្អល្អកាត់ឡើងចាជួបបងប្អូនឲ្យកាត់ឆ្នាំមួយម៉ែអញ្ចឹងមួយម៉ែនឹងចកយើងចាអ្នកមមែគឺមានការឆុងលាបពណ៌បំបាយបំបាក់ពីមនុស្សជុំវិញខ្លួនចាយើងធ្វើល្អដល់100ដងតែយើងធ្វើអាក្រក់តែម្ដងយើងជន់យើងកប់ដីអញ្ចឹងឋានៈបុកមាត់គេឈ្មោះគេតយុរបស់យើងក៏រលួយទៅតាមនឹងដែរចាអញ្ចឹងជួបបងប្អូនឯកឆ្នាំមមែបើសិនជាយើងមានបញ្ហាហើយយើងជាមនុស្សល្អយើងចេះគិតសពបែបយ៉ាងវិភាគត្រឹមត្រូវអីទាំងអស់តែបើមានបញ្ហាកើតឡើងនៅក្នុងខែចរនេះអញ្ចឹងបងប្អូនត្រូវដឹងថាមិនមែនជាកំហុសរបស់យើងទេគឺអ្នកដតីលាបពណ៌បកាច់បកខូចប្រវេតប្របាក់ចំពោះឧទាហរណ៍ថាគូសង្សារសាមីភរិយាឬមួយក៏មនុស្សជាទីស្រឡាញ់ឬមួយក៏ទីកន្លែងដែលយើងរស់នៅឬមួយក៏ប្តីប្រពន្ធពុកម៉ែបងប្អូនរបស់យើងគឺគេយល់ច្រឡំចាតម្លាក់កំហុសលៀបពោឲ្យយើងបំបែកបំបាក់យើងដោយសារមានអ្នកទី3មកប្របែកប្របាក់ឬមួយក៏អ្នកដែលនៅជុំវិញខ្លួនយើងនោះមិនចង់ឲ្យយើងល្អអញ្ចឹងប្របែកប្របាក់បង្ខាំងឧទាហរណ៍ថាយើងត្រូវមានដៃគូសហការងារថ្មីថ្មីមានអំណាចមានកិត្តិយសមានកេរ្តិ៍ឈ្មោះមានគេស្រឡាញ់មានប្តីមានប្រពន្ធចាឬមួយក៏មានមិត្តភក្តិថ្មីថ្មីចូលមកអញ្ចឹងក៏គេអាចនិយាយថាកុំរាប់អានម្នាក់ណាម្នាក់ច្រកមិនល្អចេះមួយចេះពីរការងារគុំតរៈកណោមួយម្នាក់ហ្នឹងការងារម្នាក់ហ្នឹងមិនល្អចេះមួយចេះពីរចឹងទៅអាហ្នឹងគឺហៅថាដូចថាធ្វើឲ្យយើងអាក្រក់ទាំងយើងអត់ដឹងខ្លួនណាអញ្ចឹងមិនមែនឲ្យទៅជួបចោយើងប្រយ័ត្នកន្លែងហ្នឹងទៅប៉ុន្តែបើសិនជាយើងត្រូវជាមួយហ្នឹងចោវិញអញ្ចឹងការផ្លាស់ប្ដូររបស់យើងគឺល្អគេនិយាយគឺនិយាយអំពីអ្វីដែលល្អហើយយើងទទួលបានឋានៈមុខមាត់គេឈ្មោះគេទទួលនឹងមិត្តភ័ក្ដិល្អល្អចូលមកផ្លាស់ប្ដូរអំពីមិត្តភ័ក្ដិដែលអាក្រក់ទៅជួបមិត្តភ័ក្ដិដែលល្អល្អចូលមកឲ្យយើងអញ្ចឹងនៅក្នុងខែ10ហ្នឹងណាចាអញ្ចឹងចំពោះបងប្អូនដែលកើតឆ្នាំមួយម៉ែហ្នឹងក៏យើងអាចតរងសម្ពាធវិបត្តិថារញ្ញវត្ថុឬមួយក៏ជំនួសឆ្លោះតតែងជាមួយនឹងផ្ទះរបស់យើងដែរអញ្ចឹងយើងប្រយ័ត្នប្រយែងផងដែរនៅក្នុងខែនេះអញ្ចឹងណានិយាយទៅរងមិនសាញ់មមីមួយម៉ែហ្នឹងគឺឆុងខ្លាំងដែរនៅក្នុងខែនេះចាបើតាមក្បួនផ្លៃយើងស្ដារហើយយើងវិភាគឆ្នាំនឹងឆ្នាំឲ្យវាសុក្រិតទៀតទៅក៏យើងអាចថាមានបញ្ហាច្រើនតែអ្វីដែលអាចដោះស្រាយបញ្ហាបានគឺខ្លួនឯងហើយបើមិនអញ្ចឹងទេបើយើងនៅកន្លែងភូមិសាស្ត្រផ្ទះដែរល្អអញ្ចឹងក៏វាជួយយើងបានច្រើនដែររិស័យយើងធ្លាក់ខ្លាំងយើងនៅផ្ទះល្អគឺយើងបានល្អមួយកម្រិតដែរតែបើរិស័យយើងមិនល្អយើងនៅផ្ទះល្អក៏យើងនៅតែល្អប៉ុន្តែបើសិនរិស័យយើងល្អយ៉ាងណាក៏ដោយយើងនៅផ្ទះមិនល្អយ៉ាងណាក៏នៅតែមិនសូវល្អចាអញ្ចឹងបងប្អូននៃកាត់ឆ្នាំវកវកមិនជាបញ្ហាទេសម្រាប់បងប្អូននៃកាត់ឆ្នាំវកនៅក្នុងខែ10នេះចាអញ្ចឹងយើងទទួលបានលុយទទួលបានជំនួយជួយឧបត្ថម្ភឬមួយក៏យើងទទួលបានជំនួយជួយឧបត្ថម្ភអំពីម្ដាយបកាតែម្ដងឬមួយក៏វត្ថុស័ក្តិសិទ្ធិដែលជួយយើងផងដែរហើយក៏យើងមានលុយមានកាក់ច្រើនចាបើសិនជាឈឺគឺតាក់តងជាមួយនឹងថ្លាមតាក់តងជាមួយនឹងជើងតាក់តងជាមួយនឹងឆ្អឹងរបស់យើងចាអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូននៃកាលឆ្នាំវកនឹងគឺល្អប្រសើរប៉ុន្តែក៏យើងរៀងឆុងខ្លះដែរដោយសារចោឆុងរងវាកំបានជាមួយនឹងចាវកហើយនឹងជូតអញ្ចឹងបើសិនជារងមានបញ្ហាវកក៏មានបញ្ហារងនឹងមានបញ្ហាហើយជូតនឹងមានបញ្ហាដែរអញ្ចឹងសត្វទាំង3ហ្នឹងនៅក្នុងខែនេះចាគឺអាចរងសម្ពាធពីអ្នកដែលមានឋានៈមុខមាត់មានកេរ្តិ៍ឈ្មោះផងដែរចាជួបបងប្អូននៃការឆ្នាំរកាគឺយើងឆុងការផ្លាស់ប្ដូរចាឆុងការផ្លាស់ប្ដូរឬមួយក៏យើងអាចតែឆុងមានគេលាបពណ៌យើងដែរចាយើងមានការលាបពណ៌ឬមួយក៏យើងមានដូចថាមានការផ្លាស់ប្ដូរអ្វីមួយដោយសារតែអ្នកដតីបង្កហេតុនាំរឿងឲ្យលាបពណ៌ឲ្យយើងអញ្ចឹងណាឆ្នាំរកាហើយឆ្នាំរកានៅក្នុងខែនេះផងដែរគឺអាចទទួលបានលុយកាក់ច្រើនប៉ុន្តែក៏រាំងស្ទះលុយកាក់ដែរចាបើសិនជាយើងចេះបំផ្ទុះលៀបឬពេលវេលាបំផ្ទុះលៀបអាហ្នឹងគឺយើងត្រូវជាមួយធាតុឈើទៀតនៅក្នុងខែក្រោយនេះគឺយើងហេងខ្លាំង
ផ្ទះបងប្អូនឬមួយក៏បងប្អូនអ្នកកើតឆ្នាំរកាថ្ងៃរកាម៉ោងរកាខែរកាក្តីអញ្ចឹងបើកើតឆ្នាំរកាយើងអាចទទួលបានលុយកាក់ចាអញ្ចឹងមកពីអីគេចាទទួលបានលុយកាក់មកពីដូចថាសញ្ញាផ្ដាល់ឲ្យចឹងចុះឬមួយក៏គេមករដកចឹងទៅបើខែរកាយើងអាចផ្លាស់ប្ដូរការងារថ្មីថ្មីហើយបើថ្ងៃរកាក៏យើងអាចទទួលបានលុយកាក់ច្រើនដែរហើយបើម៉ោងរកាក៏យើងអាចដែលថាទទួលបានលុយកាក់ច្រើនដែរបើខ្ញុំនិយាយទៅគឺតកតងជាមួយនឹងលុយនៅក្នុងខែនេះរកាបើតាមផ្លែយើងស្ដាក៏ទទួលបានលុយបើតាមឆ្នាំរកាហើយតកតងជាមួយនឹងចរខែនេះក៏ទទួលបានលុយកាក់ដែរទទួលបានទាំងលុយកាក់ទទួលបានទាំងជំនួយជួយឧបត្ថម្ភក៏ទទួលបានរបៀបដូចថាបាទជាមនុស្សប្រុសយើងទទួលបានប្រពន្ធអញ្ចឹងណាហើយក៏ទទួលបានបើសិនជាយើងត្រូវជាមួយធាតុឈើយើងទទួលបានលុយកាក់ច្រើនអញ្ចឹងឆ្នាំរកាអាបើសិនជាត្រូវជាមួយនឹងពេលវេលាដ៏ល្អមួយយើងអាចបើផ្ទុះលៀបទទួលបានគេជំនួយជួយបឋមទទួលបានទាំងលុយចាលុយច្រើនហើយមានការងារល្អធ្វើអាចតែដូចអ្នកគូនិយាយថាចូលលុយចូលតែមួយខែចូលតែម្ដងហ្នឹងស្មើនឹងយើងរស់មួយឆ្នាំពីរឆ្នាំអញ្ចឹងណាអញ្ចឹងជួយបងប្អូនដែលមានត្រាងប៉ាជឺដែលខ្ញុំអានឲ្យដែលគាត់ត្រូវជាមួយនឹងធាតឈើបងប្អូនអាចបំផ្ទុះលៀបបាននៅក្នុងទិសខាងលិចតែបើសិនជាអត់ត្រូវទេបងប្អូនរងសុភាតស្ទះលុយកាក់ហើយមានជំងឺតាក់តងជាមួយនឹងកាពះពោះវៀនស្បូនក្អមមាត់កំពង់កកលាតរបស់យើងចាក់ជាមិនខានហើយតាក់តងជាមួយនឹងកូនរកាហ្នឹងកូនស្រីពៅក៏ហេងហើយកូនស្រីទី3ក៏ហេងដែរឲ្យតែមានរកាឬមួយក៏អត់ទេបងប្អូនដែលមានផ្ទះបែរមុខទៅទិសរកាហ្នឹងបើសិនជាហេងហេងខ្លាំងដោយសារលុយកាក់ចូលមកបើមិនអញ្ចឹងទេគឺរៀងស្ទះលុយខ្លាំងចាគឺពីមុខហ្នឹងចាចំពោះការដែលខ្ញុំវិភាគសត្វទាំង12ឆ្នាំទាំង12នេះនៅក្នុងពេលនេះក៏ដល់ទីបញ្ចប់ដែរតែមុននឹងដល់ទីបញ្ចប់ក៏សូមអធិស្ឋានភ័យទោសរកកំហុសក៏ឆ្គងដែលចេតនាតាមប្រការណាមួយដែលការនិយាយស្ដីមិនសូវសមរម្យឬមួយក៏វិភាគមិនបានដិតដល់តាមអ្វីដែលបងប្អូនចង់បានឬមួយក៏វិភាគសាមសាមដែរបងប្អូនគិតថានិយាយលឿនពេកឬមួយក៏បងប្អូនផ្សេងៗគាត់ថាកុំឲ្យនិយាយខ្លួនឯងច្រើនពេកចាអ្វីទាំងអស់នេះបើសិនជាបងប្អូនស្ដាប់បានក៏អូខេបងប្អូនស្ដាប់អត់បានបងប្អូនក៏អត់ចាំបាច់មើលខ្ញុំដែរអ្វីដែលខ្ញុំធ្វើចេញទៅគឺការចែករំលែកទៅដល់បងប្អូនដែលស្រឡាញ់ចូលចិត្តបើសិនជាយើងមិនស្រឡាញ់ចូលចិត្តយើងកុំមើលអីអញ្ចឹងណាចាការរីគុណដើម្បីស្ថាបនាអូខេប៉ុន្តែរីគុណពេលខ្លះគឺគាត់អត់ចូលចិត្តចំណុចហ្នឹងពេលណាដែលយើងនិយាយចំណុចហ្នឹងគាត់ថាយើងហ្នឹងនិយាយអត់ត្រូវអញ្ចឹងគឺខ្ញុំមាន case ជាក់ស្ដែងតែម្ដងគាត់គឺនិយាយអត់ដឹងអីទេតែដល់ពេលគាត់ថាយើងនិយាយអីច្រើនពេកដោយសារខ្ញុំរៀនហាត់តាមអ្នកគ្រូដែលគាត់បានបរិញ្ញាខ្ញុំដែរមុននឹងគាត់ចូលដល់មេរៀនគឺគាត់និយាយដូចថាហ្នឹងគេហៅថាជាបឋមគឺយើងសូមនិយាយអំពីដើមវេទកាអីចេះមួយចេះពីរអីអញ្ចឹងណាចំពោះបងប្អូនដែលគាត់មានចំណេះចេះដឹងគាត់ចេះគិតចេះក្រែងរឯងចិត្តយើងនឹងគឺគាត់ប្រកាសជាយល់ហើយចាអញ្ចឹងរកកំហុសក៏ជួងដាក់ចេតនាក៏សូមខន្តិភ័យទោសផងដែរហើយក៏សូមជូនកសោផលបនបងប្អូននៅក្នុងឱកាសបនជុំបននេះសូមឲ្យមានសំណាងល្អសុខភាពល្អនិងទទួលបានអ្វីថ្មីថ្មីនៅក្នុងជីវិតទាំងកំណត់ថ្មីជីវភាពថ្មីនិងលុយកាក់ចូលមកសិតតាប្រកបដោយធម៌ប្រកបដោយគុណធម៌និងរដ្ឋទូតទីនមានបានចំពោះបងប្អូនទាំងអស់គ្នាគ្រប់ក្រុមគ្រួសារទាំងអស់ចាសូមមានសំណាងល្អទាំងបងប្អូននិងខ្ញុំចាអរគុណជម្រាបលាយើងជួបគ្នានៅវីដេអូក្រោយចា